យល់សពប្រឃើញផ្លែមៀនមានអត្ថន័យយ៉ាងម៉េច?ផ្លែមៀនគឺមានរូបរាងដូចភ្នែកនាគហើយក៏ជាដើមឈើហូបផ្លែដែលមានដើមកំណើតនៅភាគខាងត្បូងប្រទេសចិន។បើសិនជាមនុស្សសុបិនឃើញដំណាំហូបផ្លែនេះតើមានន័យយ៉ាងណា?ផ្លែមៀនតំណាងឲ្យសេចក្តីសុខសុភមង្គលនិងប្រាក់ហូរចូលដូចជាឈ្មោះរបស់វាដែរ។សុបិនឃើញផ្លែមៀនជាធម្មតាគឺជាប្រភ្នូល្អដែលបង្ហាញពីសំណាងល្អនៅក្នុងកិច្ចការទាំងអស់សុបិនឃើញបានជ្រើសរើសផ្លែមៀនមានន័យថាជីវិតនៅបច្ចុប្បន្នរបស់យើងអាចមានអ្នកកុហកនៅរឿងអ្វីមួយតែយើងមិនបានដឹងសុបិនឃើញបរិភោគផ្លែមៀនគឺជាសញ្ញាដែលបង្ហាញពីសំណាងល្អនិងសុភមង្គលក្នុងជីវិតចម្ពោះស្ត្រីមានផ្ទៃពោះបាសុបិនឃើញផ្លែមៀនគឺជាសេចក្តីជូនដំណឹងនៃជីវិតរីករាយនិងសុខភាពល្អអ្នកនៅលីវសុបិនឃើញផ្លែមៀនគឺមានន័យថាមានមនុស្សភេទផ្ទុយកំពុងតែចាប់អារម្មណ៍យើងសុបិនឃើញមានមនុស្សយកផ្លែមៀនមកឲ្យយើងបរិភោគនោះយើងនឹងទទួលបានលាភសក្ការៈពីមនុស្សម្នាក់នោះអរគុណបងប្អូនទាំងអស់គ្នាប្រសិនជាពេញចិត្តនៅវីដេអូមួយនេះសូមចុច Like ហើយចុច Subscribe បន្តមកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ។